ដែលបានរៀបចំការចាប់ផ្ដើមវាយបកទ្រង់ទ្រីធំឡើងវិញខ្លះៗហើយនៅលើសមរភូមិជួរខាងមុខដែររុស្ស៊ីកំពុងតែទប់ទល់នៅខណៈនេះ តែការវាយបករបស់កងទ័ពអ៊ុយក្រែននេះក៏ធ្វើឡើងចំពេលដែលសហរដ្ឋអាមេរិកកំពុងតែរៀបចំបញ្ជូនទ័ពភ័ព្វភីទៅជួយកងទ័ពអ៊ុយក្រែន សេចក្តីរាយការណ៍ថ្មីចុងក្រោយមួយទៀតបានឲ្យដឹងពីសមរភូមិជួរមុខនៃប្រទេសអ៊ុយក្រែនបានឲ្យដឹងថានៅសមរភូមិជួរមុខនៅក្នុងតំបន់ដុនបាសមានខេត្តលូកាននិងខេត្តដូនេស្កនៅសមរភូមិសាប៉ូរីស៊ីយ៉ានៅភាគខាងត្បូងកំពុងរងការវាយបកវិញហើយពីសំណាក់កងទ័ពអ៊ុយក្រែនតែជាមួយគ្នានេះនៅតំបន់ខាគៀវនោះវិញសេចក្តីរាយការណ៍របស់សារព័ត៌មានRBC នៃប្រទេសអ៊ុយក្រែនចុះផ្សាយថានៅសមរភូមិនៃទីក្រុងវិចាំងដែលរុស្ស៊ីព្យាយាមវាយចូលទីក្រុងនេះសាជាថ្មីម្ដងទៀតនៅពេលនេះក៏ត្រូវបានកងទ័ពអ៊ុយក្រែនវាយរុញច្រានវិញផងដែរសមរភូមិនៅប្រទេសអ៊ុយក្រែននេះលាតសន្ធឹងដល់ទៅជាង 1,300 គីឡូម៉ែត្របើរាប់ពីភាគខាងកើតភាគខាងត្បូងនិងភាគខាងជើងប្រទេសនៅក្នុងពេលជាមួយគ្នានេះ សារព័ត៌មានរបស់អ៊ុយក្រែនRBC ចុះផ្សាយថារុស្ស៊ីកំពុងតែទប់ទល់ការវាយបករបស់កងទ័ពអ៊ុយក្រែនវិញហើយនៅសមរភូមិមួយចំនួនដែលអ៊ុយក្រែនតម្លើងការវាយបកប្រមាណថ្ងៃចុងក្រោយនេះរហូតដល់រុញច្រានទ័ពរុស្ស៊ីចាក់ចេញពីភូមិមួយចំនួនបានវិញផងដែរជាពិសេសគឺនៅក្នុងខេត្តដូនេស្កនៅក្នុងខេត្តដូនេស្កនេះរុស្ស៊ីព្យាយាម វាយកខេត្តនេះឲ្យបានតាមការបញ្ជារបស់លោកពូទីនគឺនៅអំឡុងខែឧសភានិងខែមិថុនានេះប៉ុន្តែម្ដងពេលនេះអ៊ុយក្រែនចាប់ដើមវាយបកវិញនៅសមរភូមិឆាស៊ូយ៉ាសមរភូមិអាឌីយ៉ាកាអ៊ុយក្រែនកំពុងតែវាយបកដើម្បីវាយកទីក្រុងអាឌីយ៉ាកានេះត្រឡប់មកវិញតែនៅសមរភូមិឆាស៊ូយ៉ារុស្ស៊ី បង្កើនការវាយលុកខ្លាំងដើម្បីកាន់កាប់ទីក្រុងវិញនេះតែអ៊ុយក្រែនអាងថាបានវាយបកវិញរត់រុញច្រានតបរុស្ស៊ីចេញពីតំបន់មួយចំនួនជុំវិញទីក្រុងចាក់ស៊ីយ៉ាផកដែរនេះនៅតំបន់សាប៉ូរីស៊ីយ៉ាវិញសេចក្តីរាយការណ៍បានដឹងថាតបរបស់រុស្ស៊ីដែលស្ថិតនៅតំបន់រោងចក្រធម្មពលនុយក្លេអ៊ែររបស់តំបន់សាប៉ូរីស៊ីយ៉ានេះ បានរៀបចំយកឧបករណ៍សម្ភារៈនៃរោងចក្រធម្មពលនុយក្លេអ៊ែរនៅក្នុងតំបន់សាប៉ូរីស៊ីយ៉ានេះដឹកទៅខាងក្នុងនៃប្រទេសរបស់រុស្ស៊ីដែលកងទ័ពអ៊ុយក្រែនអះអាងថាវាមិនខុសអីពីចោលនោះទេតែជាមួយគ្នានេះអគ្គនាយសេនាធិការរបស់កងទ័ពអ៊ុយក្រែនអះអាងថាតំបន់នៃរោងចក្រធម្មពលនុយក្លេអ៊ែរនេះគឺរុស្ស៊ីពេលខ្លះមិនបានពង្រីកទ័ពចូលក្នុងសមរភូមិជួរមុខនោះទេ ព្រោះតែកំភ្លើងធំរបស់អ៊ុយក្រែនបាញ់ស្រូវទៅតំបន់នោះហើយធ្វើឲ្យកងទ័ពរុស្ស៊ីក៏ចាប់ផ្ដើមរៀបចំដើម្បីយកសម្ភារៈនៅក្នុងរោងចក្រធម្មពលនុយក្លេអ៊ែរនោះដឹកទៅប្រទេសរបស់ពួកគេដែលប្រភពរបស់បណ្ដាញផ្សាយព័ត៌មានអ៊ុយក្រែនឲ្យដឹងថាទំនងរុស្ស៊ីអាចដឹងថាតំបន់រោងចក្រធម្មពលនុយក្លេអ៊ែរសាប៉ូរីស៊ីយ៉ានេះអាចនឹងត្រូវធ្លាក់នៅក្នុងដៃ របស់អ៊ុយក្រែនវិញបើទោះយ៉ាងនេះក្តីរុស្ស៊ីថប់ថយក្នុងសង្គ្រាមទ័ពថ្មៃជើងនេះក៏រុស្ស៊ីនៅតែបង្កើនការវាយប្រារដោយបាញ់មីស៊ីលនិងវាយប្រារពីលើអាកាសយ៉ាងជញ្ជ្រុំចូលទៅទីតាំងជាច្រើនរបស់កងទ័ពអ៊ុយក្រែននៅបន្ទាត់ខ្សែជួរមុខលាតសន្ធឹងជាង 1,200 គីឡូម៉ែត្រនេះដែលពេលខ្លះរុស្ស៊ីបើកការវាយប្រារដោយទម្លាក់គ្រាប់បែកទម្ងន់ជាង 1,000 ក៏មានជាពិសេសគឺសម្ដៅកំទេចទីក្រុងខាគីវជាទីក្រុងធំទី2របស់អ៊ុយក្រែននៅភាគអេសានប្រទេសនៅក្នុងដែរទ័ពរុស្ស៊ីលំបាកក្នុងការលើកទ័ពជើងគោកចូលទៅលុកលុយទីក្រុងដ៏ធំមួយនេះឥឡូវនេះឃើញថានៅពេលដែរ ខេត្តដូនេស្កកងទ័ពអ៊ុយក្រែនអះអាងថាខ្លួនគេទប់ទល់បានរត់ដល់រុញច្រានទ័ពរុស្ស៊ីបានខ្លះទៀតនោះកាលពីថ្ងៃទី26មិថុនានេះប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមីរ្សេលែនស្គីបានទៅត្រួតពិនិត្យកងទ័ពរបស់លោកផ្ទាល់នៅលើសមរភូមិដែលក្នុងសមរភូមិនោះគឺកងទ័ពអ៊ុយក្រែនកំពុងប្រយុទ្ធជាមួយនឹងកងទ័ពរុស្ស៊ី លោកសេឡែនស្គីបានជួបជាមួយនឹងយុទ្ធជនបានជួបជាមួយនឹងមេទ័ពរបស់លោកទៀតផងនៅក្នុងខេត្តដូនេស្កនេះលោកសេឡែនស្គីដែលធ្វើដំណើរទៅត្រួតសភាពការសង្គ្រាមនៅក្នុងខេត្តដូនេស្កនេះក៏ដើម្បីប្រកាសតែងតាំងមេទ័ពថ្មីឲ្យឈរជើងនៅខេត្តដូនេស្កនេះផងដែរហើយបានបើកកិច្ចប្រជុំជាមួយនឹងមេទ័ពជាច្រើនអ្នកនៅក្នុងតំបន់ក្នុងខេត្តដូនេស្កនេះក្នុងតំបន់ដុនបាសលោកវ៉ូឡូឌីមីរ្សេលែនស្គីអះអាងថានៅក្នុងខេត្តដូនេ
ដែលនៅតែស្ថិតនៅក្នុងសមរភូមិវេកបកទៅវិញទៅមកនោះទីរវាងកងទ័ពរុស្ស៊ីនិងកងទ័ពអ៊ុយក្រែនប៉ុន្តែលោកសេលែនស្គីអះអាងថាទីតាំងប្រយុទ្ធគ្នាមួយចំនួនគឺកងទ័ពអ៊ុយក្រែនមានប្រៀបជាងកងទ័ពរុស្ស៊ីតែគេពំដឹងថាតើរុស្ស៊ីនៅពេលនេះដកថយកម្លាំងប្រយុទ្ធរបស់ខ្លួនដោយសារតែបាត់បង់ ចំនួនទ័ពច្រើនពេករឹកក៏ត្រូវដកថយខ្លះដើម្បីរៀបចំដោះដូរទ័ពប្រយុទ្ធជាថ្មីឡើងវិញគឺយ៉ាងណានោះទីប៉ុន្តែវិទ្យាសាស្ត្រសិក្សាស៊ីគ្រីមយល់ឃើញថារុស្ស៊ីបានថប់ថយក្នុងការបាញ់កំភ្លើងធំចូលទៅខាងក្នុងនៃទឹកដីរបស់កងទ័ពអ៊ុយក្រែនបើរុស្ស៊ីធ្លាក់ដៃក្នុងការបាញ់កំភ្លើងធំចូលទៅខាងក្នុងទឹកដីអ៊ុយក្រែនគឺរុស្ស៊ីទំនង ដោយសារតែប្រព័ន្ធកម្លាំងធំរបស់មហាអំណាចនេះបាត់បង់យ៉ាងសម្បើមនៅលើសមរភូមិគឺបាត់បង់ជាង15000គ្រឿងទៅហើយដែលពួកបញ្ចាំប្រទេសនិងវិទ្យាសាស្ត្រសិក្សាសង្គ្រាមមើលឃើញថាកម្លាំងធំរបស់រុស្ស៊ីគឺរុស្ស៊ីអាចនឹងបាត់បង់អាវុធប្រភេទនេះដល់ទៅជាង 60% បើរុស្ស៊ីថប់ថយក្នុងការប្រើប្រាស់កម្លាំងធំគឺរុស្ស៊ីមិនមានលទ្ធភាពក្នុងការ វិរុលចូលខាងក្នុងនៃទីតាំងរបស់កងទ័ពអ៊ុយក្រែននោះទីហើយរុស្ស៊ីដែលបាត់បង់រឹកក្រោះរត់ពីដែកយ៉ាងច្រើននេះវានឹងធ្វើឲ្យកងទ័ពជើងគោករបស់រុស្ស៊ីចុះខ្សោយខ្លាំងក្នុងការវិរុលចូលទៅទីតាំងដើម្បីបំបែកខ្សែការពាររបស់កងទ័ពអ៊ុយក្រែននៅខ្សែជួរមុខនោះអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាអាវុធ៣ប្រភេទនេះគឺកំភ្លើងធំរឹកក្រោះរត់ពីដែកបើភាគីណាមួយបាត់បង់ច្រើនពេក ហើយគ្របកំភ្លើងធំក៏ចុកសោទៀតនោះវានឹងធ្វើឲ្យភាគីនោះចាញ់ប្រៀបក្នុងសង្គ្រាមទ័ពជើងគោកមកដល់ពេលនេះរុស្ស៊ីដែលធ្លាប់បើកការវាយប្រហារដោយបាញ់គ្រាប់កំភ្លើងធំចូលខាងក្នុងទឹកដីអ៊ុយក្រែនក្នុងមួយថ្ងៃ 25,000គ្រាប់ទៅ30,000គ្រាប់ត្រូវរាយការណ៍មកថាបានថប់ថយបន្តិចហើយដែលមើលទៅរុស្ស៊ីប្រើប្រាស់គ្រាប់កំភ្លើងធំ ចរន្តហួសហេតុពេកហើយណាមួយប្រទេសកូរ៉េខាងជើងដែលជាអ្នកដល់គ្រាប់កំភ្លើងធំនេះក៏កំពុងតែរៀបចំវិកខ្ចប់គ្រាប់កំភ្លើងធំថែមទៀតទៅឲ្យរុស្ស៊ីតែមិនទាន់ដល់ដៃកងទ័ពរុស្ស៊ីនៅឡើយនោះទីកូរ៉េខាងជើងហើយដឹងថាខ្លួនគេនឹងរៀបចំគ្រាប់កំភ្លើងធំចំនួន2លានគ្រាប់ទៅឲ្យរុស្ស៊ីប៉ុន្តែការដែលកូរ៉េខាងជើង រៀបចំគ្រាប់កំភ្លើងធំទៅរុស្ស៊ីនេះក៏អ៊ុយក្រែនទទួលបានគ្រាប់កំភ្លើងធំពីពួកប្រចាំប្រទេសយ៉ាងសម្បើមទៅហើយនៅពេលនេះដែលជាជំនួយដើម្បីទប់ទល់ការវាយលុករបស់កងទ័ពរុស្ស៊ីប្រទេសពួកណាតូបានផ្គត់ផ្គង់គ្រាប់កំភ្លើងធំទៅឲ្យអ៊ុយក្រែនបើតាមរបាយការណ៍គឺអាចមានដល់ទៅជាង1លានគ្រាប់ទៅហើយតែអ៊ុយក្រែនបើកការវាយប្រហារដោយបាញ់គ្រាប់កំភ្លើងធំចូលខាងក្នុងនៃទីតាំងរបស់កងទ័ពរុស្ស៊ី គឺมันច្រើនជាងរុស្ស៊ីបើកការវាយប្រហារនោះទីអ្វីដែលសំខាន់គឺថាអ៊ុយក្រែនអាចមានព្រៀបនៅលើសមរភូមិនៅដំណាក់ការចុងក្រោយនេះទំនងអ៊ុយក្រែនបានអស់គ្រាប់រ៉ុកកែតកំភ្លើងធំ HIMARS ជំនួយរបស់សហរដ្ឋអាមេរិកនេះវាបំពាក់ដោយប្រព័ន្ធ GPS ទៀតផងឥឡូវឃើញថាអ៊ុយក្រែនប្រកាសថាខ្លួនគេចាប់ផ្ដើមវាយបកលើទីតាំងមួយចំនួនរបស់កងទ័ពរុស្ស៊ីវិញហើយតែយ៉ាងណាគេដឹងថានៅពេលរុស្ស៊ីវាយបកដើម្បីវាយកាន់កាប់ទីតាំងឈរជើងរបស់អ៊ុយក្រែននោះគឺរុស្ស៊ីក៏វាយលុកគឺមានប្រៀបជាងកងទ័ពអ៊ុយក្រែនការពាររដូវត្រជាក់និងក្រោយរដូវត្រជាក់នោះគឺមានប្រៀបតិចតួចបំផុតរុស្ស៊ីវាយពង្រីកព្រំ
ដែលអ៊ុយក្រែនវាយកបានទឹកដីពីរុស្ស៊ីមកវិញប្រមាណជា 13,000 គីឡូម៉ែត្រក្រឡាដែលភ្លាមៗនោះរុស្ស៊ីបានវាយកទឹកដីពីអ៊ុយក្រែនបានរហូតដល់ទៅជាង 30,000 គីឡូម៉ែត្រក្រឡានៅតំបន់ភាគខាងកើតនិងភាគខាងត្បូងប្រទេស